ដែលមានផលិតផលម្យ៉ាងត្រូវបានផលិតឡើងនៅក្នុងប្រទេសកម្ពុជាដែលបានជួយដល់ប្រជាជនចំនួន1សែនគ្រួសាររួចមកហើយក្នុងការការពារសុខភាពកូនៗរបស់ពួកគេក្នុងការសន្សំសំចៃពេលវេលានិងសន្សំសំចៃប្រាក់កាក់ ហើយហួយទៅយើងយល់នឹងមកទៅវាចំណេញការដូចថាពេលវេលាយើងមិនបានរវល់ទៅដាំទឹកដាំអីណាអូនចាហើយដល់ហួយទៅយើងយកមកយើងយកមកប្រើប្រាស់ទៅវាអត់វាទឹកវាស្អាតវាអត់មានការរាករូកអីក្នុងគ្រួសារ7 8នាក់ហ្នឹងយើងអាចប្រើតាន់បានចា ក្នុងកម្ដៅរហូតដល់សីតុណ្ហភាពជាង 800 អង្សានិងមានលៀបសារធាតុប្រាក់ដើម្បីសម្លាប់មេរោគបាទផ្ដល់ភាពអនាម័យដល់គ្រួសាររបស់ខ្ញុំហើយម្យ៉ាងទៀតនេះគឺចំណេញពីវេលាមិនខ្ជិះខ្ជីថវិកាចំពោះការដាំទឹកគឺថាផឹកផ្ដល់ចេញមកគឺថាហូបបានមកទៅនេះសុខភាពបានមកទាំងកូនទាំងចៅបាទខ្ញុំទិញនឹងមកបាទ បាទជាពិសេសគឺការរៀបរូបនឹងបាក់តេរីបើអីនឹងវាថាវាចម្រោះដាច់ហ្មងមិនឲ្យចូលទៅក្នុងពោះយើងបានទេធានាបាទពោះការរៀបរូបបានបាទចម្រោះទឹកស្អាតរូបទន្សាយត្រូវបានចែកចាយទូទាំងប្រទេសតាមរយៈឱសថស្ថាននិងកន្លែងលក់ដូរសម្ភារៈប្រើប្រាស់នានានៅក្បែរៗនោះនេះ ក្នុងគ្រួសារយើងចំនួន 5-6 ណាក់នឹងអាចដោះស្រាយក្នុងគ្រួសារយើងហើយផើងនេះក៏មានដូចថាគុណភាពដូចថាថ្នាំគេសម្រាប់មេរោគមេអីក្នុងនឹងស្រាប់វាគេជួយចឹងប្រាប់តែគឺខ្ញុំក៏ទិញយកមកប្រើដែរអាចស្រួលក្នុងជីវភាពក្នុងគ្រួសាររបស់គេដូចថាមានទឹកស្អាតប្រើប្រាស់អាចមិនបាច់ដាំ ចម្រោះទឹកស្អាតរូបទន្សាយអាចធ្វើឲ្យលោកអ្នកជឿទុកចិត្តបានក្នុងការការពារសុខភាពផ្ដល់ភាពងាយស្រួលក្នុងការប្រើប្រាស់និងសន្សំសំចៃថវិកាដោយដែលប្រជាជនចំនួន1សែនគ្រួសារបាននឹងកំពុងតែប្រើប្រាស់